មានតែយឺតទៅមិនដែរខ្ញុំមកបងតែតោះមកលោកគុញខ្ញុំមកខ្ញុំមិនដឹងបាទការមកប្រកួតជាមួយនឹងកីឡាករឡាវប្រភេទចម្ការនេះផងក្លឹបគាត់ប្រកួតប្រឡងមកវិញមកធ្វើពេញគាត់ជួយមានគេដាក់អញ្ជីនីជាមួយអញ្ជីនីគាត់បានទីមកគាត់ហ៊ុនហេស៊ូហេស៊ូបាទសម្រាប់ការវល់ត្រឡប់ពីកាន់សំមាននេះខ្ញុំឃើញបាក់ធៀមហ្នឹងបងគាត់ថាអត់ទាន់គិតថាច្បាស់ទេតែដោយសារយើងឃើញសមត្ថភាពគាត់មិនដែរគឺបានយើងសម្រាប់ចិត្តថាមកប្រកួតថ្ងៃទី3បាទនេះការប្រកួតនេះខ្ញុំគាត់ទៅដល់ទីគាត់ទេការបង្ខំអាចនិយាយថាបានបន្តគាត់ថាវាមិនបន្តតាម 100% បន្តតែ 100% បាទបងយល់យ៉ាងណាដែរសម្រាប់ការរៀបចំបងទៅសម្ពាធពឹងផ្អែកទៅការប្រកួតពេញលេងបងថាតាមនេះរហូតដល់សារមានគូប្រកួតណាស់សម្រាប់ច្រើនអបងមានអីនិយាយសម្រាប់ការប្រកួតថ្ងៃស្អែកមានអីនិយាយទៅកាន់អ្នកហ្វេនក៏ដូចជាការតាំងចិត្តរបស់បងក៏យ៉ាងណាដែរសម្រាប់ការជួយការឡើងផងឡើងបាទសម្រាប់ខ្ញុំសូមសួរអីទីអរគុណដល់ប្រជាបងប្អូនបងប្អូនតែតែគ្រប់គ្រងក្នុងចាក់ការប្រកួតហើយកុំភ្លេចរំចាំការប្រកួតរបស់ខ្ញុំថ្ងៃស្អែកនៅពេលយើងធ្វើសន្និសីទខាងខាងសូមមកប្រាប់ប្រាស់ឲ្យបងប្អូនរបស់ខ្ញុំសិនណាអាចមកជាវីដេអូឯងទៅបាន